ដើម្បីចង់ដឹងថាកំពង់ធំណាណាមេខ្លោងបាត់ដបងណាណាកំពង់ឆ្នាំងណាណាប្រទាយមានជ័យណាណាខ្ញុំនឹងចំណាយពេលនៅពេលដែលសភាពការព្រំដែនធូរស្រាលខ្ញុំនឹងចុះស្រាវជ្រាវរឿងហ្នឹងស្រូវឡើងថ្លៃក៏វាមានមូលហេតុហេតុអីបានស្រូវឡើងថ្លៃស្រូវចុះថ្លៃក៏យើងត្រូវតែសិក្សាអំពីមូលហេតុហេតុអីបានស្រូវចុះថ្លៃហើយបើដឹងពីមូលហេតុហើយយើងត្រូវរកដំណោះស្រាយនេះជាអ្វីដែលខ្ញុំចង់និយាយមានគេផ្សាយថាស្រូវមានឈ្មួញចូលទៅអង្អាត់ថាមិនឲ្យឈ្មួញដទៃចូលទិញទេបានន័យថាគេផ្ដាច់មុខក្នុងខេត្តហ្នឹងដោយសារគេត្រូវរូវគ្នាមួយនឹងនេះនោះនេះជាព័ត៌មានបឋមដែលបងអូនសានបន្ទឿនទទួលបានពីប្រជាជនឬក៏ពីអ្នកទូរស័ព្ទអនាមិកមកអញ្ចឹងពេលបានព័ត៌មានហ្នឹងគឺឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មឯកឧត្តមដិតទីណាបានចេញបញ្ជាឲ្យនាយកដ្ឋានជំនាញក៏ដូចជាអ្នកពាក់ព័ន្ធក្នុងវិស័យកសិកម្មនៅក្រោមចំណុះស្ថាប័នគាត់នេះឲ្យធ្វើការស្រាវជ្រាវគ្រប់រាជធានីខេត្តថាតើមានករណីនឹងអត់ដោយឡែកខ្ញុំក៏ធ្វើការស្រាវជ្រាវតាមវិធានរបស់ខ្ញុំដែរគឺយើងរួមគ្នារកការពិតដើម្បីយើងជួយកសិករយើងឲ្យគេចផុតអំពីការធ្វើទុកបុកម្នេញរបស់ពួកឈ្មួញប៉ុន្តែរហូតមកដល់ពេលនេះយើងមិនទាន់មានព័ត៌មានជាក់លាក់ណាមួយទេ25រាជធានីខេត្តមិនទាន់មានព័ត៌មានណាមួយច្បាស់ថាឈ្មួញរារាំងមិនឲ្យអ្នកដទៃចូលទិញហើយដើម្បីទម្លាក់ថ្លៃស្រូវរបស់កសិករទេអានោះគ្រាន់តែជាព័ត៌មានដែលមិនមានមូលដ្ឋានច្បាស់លាស់ទេមិនមានមូលដ្ឋានច្បាស់លាស់ទេអញ្ចឹងសូមបងប្អូនយើងកុំចាប់អារម្មណ៍ទៅលើព័ត៌មានដែលមិនមានប្រភពច្បាស់លាស់បងប្អូនស្ដាប់តាសំឡេងមនុស្សម្នាក់បងប្អូនយកមកមកវិនិច្ឆ័យវាយប្រហារស្ថាប័នកសិកម្មវាយប្រហារមន្ត្រីកសិកម្មវាយប្រហារក្រសួងនេះក្រសួងនោះវាយប្រហាររហូតដល់រដ្ឋាភិបាលវារឿងអយុត្តិធម៌សម្រាប់ក្រសួងមួយដែលកំពុងតែខិតខំជួយកសិករទីទៀតខ្ញុំនឹងប្រាប់ថាតើក្រសួងជួយរបៀបម៉េចដើម្បីកាត់បន្ថយនៅការលំបាករបស់កសិករដំណោះស្រាយយ៉ាងម៉េចនៅពេលដែលយើងជួបបញ្ហាហ្នឹងទី1បន្តជំរុញឲ្យរោងម៉ាស៊ីនទាំងអស់នេះដែលជាដៃគូបង្កើនការទិញស្រូវតាមណាសហគមន៍និងកសិករផ្ទាល់តាមរយៈការបញ្ចេញទុនបង្វិលពិសេសពីរដ្ឋាភិបាលអំពាវនាវឲ្យអ្នកហូបនេះជួយទិញអង្ករបន្តពីរោងម៉ាស៊ីនទាំងនោះដើម្បីបង្កើនលំហូរស្តុកអង្ករនិងបន្តឲ្យមានចរន្តស្រូបទាញស្រូវបន្ថែមពីកសិករឃើញទេបានន័យថាឲ្យតាមរោងម៉ាស៊ីនជួយទិញពីកសិករហើយសូមឲ្យមហាជនយើងហ្នឹងអ្នកហូបហ្នឹងជួយទិញពីរោងម៉ាស៊ីនដើម្បីឲ្យរោងម៉ាស៊ីនមានលំហូរអង្ករចេញមកគាត់ត្រូវរកស្រូវបន្ថែមពីកសិករមកទៀតអញ្ចឹងតម្លៃវាត្រូវឡើងទៅតាមហ្នឹងអានេះវិធីដោះស្រាយវិធីជួយហើយក្រសួងកសិកម្មក៏អំពាវនាវឲ្យទៅក្រុមហ៊ុនជីដេប៉ូជីម្ចាស់ស្រែជួលម្ចាស់អីហ្នឹងឲ្យពជាការទូទាត់និងការបន្ធូរបន្ថយតម្លៃសមរម្យណាមួយបាទហើយក្រសួងកសិកម្មនឹងជួយបងប្អូនកសិករដែលខ្វះដើមទុននិងបារម្ភពីបញ្ហាទីផ្សារនៅរដូវក្រោយឲ្យចងក្រងគ្នាជាសហគមន៍កសិកម្មទំនើបដើម្បីស្ដារលទ្ធភាពផលិតរបស់ពួកគាត់ឡើងវិញនិងជួយកាត់បន្ថយតម្លៃដើមនេះជាអ្វីដែលដំណោះស្រាយរបស់ក្រសួងកសិកម្មត្រូវធ្វើរាល់ថ្ងៃនេះក្រសួងគាត់ខំបាទគាត់ខំតែរឿងខ្លះការខិតខំវាមិនសមតាមបំណងប្រាថ្នាដែលយើងចង់បានទាំងស្រុងទេឥឡូវនេះវិធីជួយគ្នាខ្ញុំបានប្រហោះថ្ងៃមិញដែរខ្ញុំថាឲ្យចលនាទិញឥឡូវម៉ោងនេះខ្ញុំបាន200តោនផែងមកណាអំពាវនាវថ្ងៃមិញនេះឥឡូវនេះខ្ញុំបងប្អូនដែលចូលរួមជួយកសិករតាមរយៈខ្ញុំនេះគឺជួយសង្ជួយទិញស្រូវបាន200តោននៅទៀតតិចទៀតខ្ញុំនឹងបន្តតាក់ទងទៅមិត្តភ័ក្តិបងប្អូនបន្ថែមទៀតដើម្បីឲ្យគេចូលរួមកាន់តែច្រើនហើយទិញក្នុងតម្លៃមួយលើសភ្ញៀវធម្មតាអឺលើសឈ្មួញធម្មតាណាឧទាហរណ៍ថាស្រូវ OM គេទិញប្រហែលគេទិញ600ខ្ញុំឲ្យ700បើគេទិញ650ខ្ញុំឲ្យ750គឺយើងយើងតម្លើងលើស100ទាំងអស់បើឈ្មួញទិញប្រហែលយើងតម្លើងឲ្យលើសប៉ុណ្ណឹងឥឡូវនេះខ្ញុំគ្រាន់តែចលនាក្នុងមួយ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 ថ្ងៃហ្នឹងខ្ញុំរកបាន200តោនណាសប្បុរសជនត្រៀមជួយទិញ200តោនអញ្ចឹងនេះគ្រាន់តែខ្ញុំមួយទេហើយខ្ញុំឃើញបងប្អូនក្មួយក្មួយអ្នករកស៊ីតាមអនឡាញគាត់ប្រហោះហើយសំបីតែក្រុមហ៊ុនស្រាបៀហ្គេងស្បិតក៏គាត់ជួយ100លានអឺ100តោនណាគាត់ជួយទិញ100តោនណាអញ្ចឹងអ្នកដែលមានលទ្ធភាពអ្នកដែលមានជីវភាពធូរធារនិយាយឲ្យចំគឺអ្នកអុកញ៉ាអឺអុកញ៉ាអ្នកអុកញ៉ាលោកអុកញ៉ាដែលគាត់មានលុយច្រើននោះគាត់អាចជួយម្នាក់ណា4 500តោនអីចឹងទៅ4 10តោនអីចឹងទៅព្រោះសមាគមអ្នកអុកញ៉ាគាត់មានគ្នាច្រើនអញ្ចឹងបើគាត់ចលនាអ្នកអុកញ៉ាទាំងអស់រួមចំណែកគឺអានឹងវិធីជួយសង្គ្រោះកសិករយើងក្នុងគ្រាដែលកសិករយើងកំពុងជួបការលំបាកកំពុងជួបការលំបាកណានេះជាអ្វីដែលយើងរួមគ្នាធ្វើមិនមែនរួមគ្នាវាយប្រហារទេខ្ញុំសំណូមពរមិនមែនរួមគ្នាវាយប្រហារទេណាក្រសួងកសិកម្មពួកគាត់ខិតខំណាស់ក្នុងនាមស្ថាប័នជំនាញក្រសួងពាណិជ្ជកម្មក៏គាត់ខំដែររកទីផ្សារដូចគ្នាតែវាបញ្ហាប្រឈមដោយសារតែឥណ្ឌាគាត់បញ្ចេញដល់អញ្ចឹងទៅឥណ្ឌាគឺជាស្ដេចអង្គលើពិភពលោកហើយ កាលណាគាត់បញ្ចេញអាហ្នឹងវាត្រូវតែធ្លាក់ទាំងអស់គ្រប់កន្លែងហើយម៉ោងនេះសំបីតែប្រទេសហ្វីលីពីនធ្លាប់ទិញស្រូវពីថៃអឺទិញកពីថៃក៏ហ្វីលីពីនផ្អាកទិញដែរឃើញទេអញ្ចឹងផ្អាកទិញថៃគាត់ផលិតអង្ករបានគាត់អត់ដឹងយកទៅណាទេគាត់ចាល់នៅក្នុងប្រទេសគាត់ដែរអញ្ចឹងធ្វើឲ្យធ្លាក់ថ្លៃដោយឡែកវៀតណាមក៏ចឹងដែរគាត់ត្រូវយកចេញយកចេញមិនបានគាត់ចាល់នៅក្នុងប្រទេសគាត់ហើយកាលណាចាល់នៅក្នុងប្រទេសគាត់បើគាត់យកចេញបានគាត់យកចេញពីប្រទេសយើងទៅថែមទៀតដែរដល់ទៅពេលគាត់ចាល់នៅក្នុងប្រទេសគាត់គាត់ទៅទិញមិនកើតវាចាល់គ្រប់គ្នាបាទវាចាល់គ្រប់គ្នាបាទនេះគឺសំខាន់ណាស់យើងត្រូវយើងធ្វើអីក៏ដោយយើងត្រូវស្ដាប់ហេតុនិងផលកាលណាយើងយល់ពីហេតុនិងផលហើយយើងនឹងរកដំណោះស្រាយបានណាហើយបងប្អូនប្រជាជនយើងនេះសូមមេត្តាពិចារណាឡើងវិញទៅលើក្របពូជស្រូវដែលយើងត្រូវបង្កបង្កើនផលហេតុអីបានក្រសួងកសិកម្មគេទាមទារឲ្យយើងបង្កើតសហគមន៍សម័យទំនើបឲ្យយើងចងក្រងពីព្រោះការធ្វើកសិកម្មតាមបែបសហគមន៍សម័យទំនើបនេះគឺជាការគិតគូររបស់ក្រសួងកសិកម្មឲ្យបងប្អូនចងក្រងជាសហគមន៍ងាយស្រួលក្រសួងកសិកម្មគ្រប់គ្រងផ្ដល់ទុនឲ្យហើយធានាទីផ្សារបានស្រេចមានន័យថាពេលផលិតស្រូវបានគឺរោងម៉ាស៊ីនគេចាំយកតែម្ដងហើយពូជគឺជាពូជស្រូវដែលនាំចេញទៅក្រៅបានអង្គនាំចេញទៅក្រៅបានអង្គ OM នេះរាល់ថ្ងៃគឺយើងដាំមកសម្រាប់តែពូជរបស់វៀតណាមហ្នឹងសម្រាប់តែលក់ឲ្យវៀតណាមទេបើវៀតណាមអត់ទិញគឺយើងចាក់ចោលហើយអានេះយើងនិយាយឲ្យត្រង់ហើយបើយើងអត់ស្ដាប់ក្រសួងកសិកម្មហើយយើងនៅតែមានះដោយសារអាងថាពូជ OM ហ្នឹងស្រួលដាំឆាប់បានផលតែហូបអត់កើតទេណាយើងដាំហ្នឹងអាហ្នឹងសម្រាប់យកធ្វើចំណីសត្វណាហើយបើយើងរំពឹងដាំមកយើងយកទៅលក់ឲ្យវៀតណាមចុះបើវៀតណាមអត់ទិញយើងលក់ឲ្យតាណាដោយឡែកពូជស្រូវរបស់ខ្មែរដែលក្រសួងកសិកម្មគេកំណត់ឲ្យទោះបីវៀតណាមមិនទិញថៃមិនទិញគឺយើងនាំចេញទៅក្រៅបានរោងម៉ាស៊ីននាំចេញទៅក្រៅបានណានាំទៅប្រទេសផ្សេងផ្សេងបាននេះគឺជាចំណុចខ្លាំងនេះគឺជាការដោះស្រាយបញ្ហាឲ្យកសិករឲ្យមាននិរន្តរភាពយូរអង្វែងក្នុងការធ្វើកសិកម្មហើយបើយើងធ្វើតាមតែចិត្តយើងចង់បានគិតថា OM ស្រួលដាំស្រួលអីស្រួលដាំប៉ុន្តែពិបាកលក់ពូជខ្មែររៀងពិបាកដាំបន្តិចត្រូវការពេលយូរបន្តិចតែស្រួលលក់ហើយបានថ្លៃទៀតបើយើងកាល់កលេចុះឡើងទៅអត់មានអីខុសគ្នាទេហើយរឿងអីពូជខ្មែរយើងយើងអត់នាំគ្នាដាំយើងចូលចិត្តដាំតែពូជវៀតណាមដល់ទៅពេលវៀតណាមអត់ទិញវៀតណាមតម្លាក់ថ្លៃយើងមកខឹងរដ្ឋាភិបាលមកខឹងក្រសួងកសិកម្មវាអយុត្តិធម៌សម្រាប់ក្រសួងកសិកម្មទេណាមិននិយាយកាន់ជើងទេណាបងប្អូនជេរខ្ញុំជេរទៅខ្ញុំនិយាយនេះនិយាយតាមហេតុផលដែលវាកើតឡើងរួចទៅហើយហើយខ្ញុំមិនចង់ឲ្យបញ្ហាហ្នឹងកើតឡើងរៀងរាល់ឆ្នាំទេណាឥឡូវនេះយើងនិយាយអាក្រក់ស្ដាប់តិចចុះបងប្អូនយើងខ្លះស្អប់វៀតណាមតែពូជខ្មែរឯងស្រូវខ្មែរឯងអត់ដាំទេទៅដាំពូជស្រូវវៀតណាមដោយរំពឹងលក់ឲ្យទៅវៀតណាមតែវៀតណាមគេចាំងវៀតណាមគេលែងទិញយើងយកទៅលក់ឲ្យណាណាអត់មានអ្នកទិញទេបាទអត់មានអ្នកទិញទេអញ្ចឹងយើងគួរតែស្ដាប់មន្ត្រីជំនាញកសិកម្មដែលគាត់ណែនាំយើងទាំងបច្ចេកទេសដាំដុះទាំងពូជណាយើងគួរពិចារណាកន្លែងហ្នឹងឡើងវិញបាទយើងគួរពិចារណាកន្លែងហ្នឹងឡើងវិញហើយទោះជាយ៉ាងណាក្រសួងនៅតែជួយរួមចំណែកដោះស្រាយអញ្ចឹងឥឡូវនេះនៅរឿងច្រើនទៀតដែលខ្ញុំបានគិតគូរទៅដល់បញ្ហាដើម្បីធ្វើយ៉ាងណាឲ្យស្រូវថ្ងៃឲ្យកសិករចំណាយតិចហើយថ្ងៃក្រោយលក់បានផលច្រើនដែររឿងនេះគឺពាក់ព័ន្ធនឹងបញ្ហាពុករលួយនិងបញ្ហាលក់ទឹកបញ្ហាលក់ទឹកនិងបញ្ហាពុករលួយបងហេតុអីបានឈ្មួញពេលខ្លះគាត់ទិញឲ្យស្រូវធូរថ្លៃនៅពេលដែលយើងកំពុងតែប្រឈមនឹងបញ្ហាស្រូវធ្លាក់ថ្លៃហើយឈ្មួញតម្លាក់ថ្លៃទៀតដោយសារអីពេលខ្លះ ឈ្មួញដែលគាត់យកស្រូវទៅលក់ត្រូវបានប៉ុស្តិ៍តាមព្រំដែនមានសមត្ថកិច្ចពាក់ព័ន្ធមួយចំនួនហ្នឹងចម្រិតយកពីឈ្មួញដឹកអង្គហ្នឹងវាច្រើនពេកអញ្ចឹងនៅពេលដែលឈ្មួញចំណាយច្រើនទៅលើការចម្រិតពីអ្នកពាក់ព័ន្ធនៅតាមព្រំដែននោះគាត់ត្រូវមកទម្លាក់ថ្លៃកសិករនៅនេះព្រោះអាហ្នឹងវាជាកត្តាមួយដែរដែលនាំឲ្យតម្លៃស្រូវកសិករថោកបាទអញ្ចឹងសមត្ថកិច្ចតាមព្រំដែនឬក៏កំពង់ផែណាដែលត្រូវអូសតម្លាក់ស្រូវតម្លាក់អីហ្នឹងគួរតែអាជ្ញាធរឬក៏ស្ថាប័នដែលមានការពាក់ព័ន្ធមើលកន្លែងហ្នឹងពីព្រោះมันអាចឲ្យក្រសួងកសិកម្មម្នាក់គាត់ទទួលថ្មបាក់ទេយើងទទួលតែម្នាក់ឯងដល់ទៅពេលរឿងអ្នកទៅយកលុយសមត្ថកិច្ចឬក៏ស្ថាប័នណាផ្សេងផ្សេងនោះទៅយកលុយពីឈ្មួញដល់ឈ្មួញអស់លុយច្រើនមកតម្លាក់ថ្លៃឲ្យកសិករដល់ទៅពេលកសិករខឹងមិនមែនខឹងសមត្ថកិច្ចមិនមែនខឹងអីមកខឹងកសិកម្មអានោះយើងនិយាយទៅវាអយុត្តិធម៌គ្នាដែរហើយរឿងពាក់ព័ន្ធនឹងលក់ទឹករឿងលក់ទឹកនេះគឺជារឿងរ៉ាំរ៉ៃហើយដែលខ្ញុំទ្រាំមិនបានខ្ញុំសុកចិត្តនិយាយនៅថ្ងៃនេះបើខ្ញុំមិននិយាយគឺកសិករនឹងដេកឈឺចាប់តតកូលស្អីទៅដេកឈឺចាប់តតកូលឪពុកម្ដាយទិញទឹកយកមកធ្វើស្រែឪពុកម្ដាយស្លាប់កូនបន្តវេនទិញទឹកយកមកធ្វើស្រែហេតុអីបានធនធានធម្មជាតិคล้ายទៅជាឈ្មួញយកទឹកមកលក់អស់ហើយជុំវិញបឹងទលេសាបកំពង់ធំលេខ1បាត់ដំបងក៏មាននិយាយចំស្ទើរតែខេត្តជុំវិញហ្នឹងខ្ញុំសំណូមពរឲ្យក្រសួងពាក់ព័ន្ធពិនិត្យឡើងវិញរឿងអស់លោកធ្វើនំអត់ម្សៅពាត់ទឹកយកមកធ្វើអាជីវកម្មអត់ឲ្យប្រជាជនធ្វើស្រែទេបើចង់ធ្វើស្រែគេបើកទ្វារឲ្យគិតលុយបហូរដាក់ស្រែគិតលុយទឹកទឹកទឹកទលេណាគេដាក់តាមម៉ាស៊ីនមួយគេទៅប៉ាវទឹកនៅហ្នឹងហ្មងអញ្ចឹងរឿងនេះកើតឡើងយូរអង្វែងហើយសូមឲ្យខ្ញុំសំណូមពរសូមឲ្យក្រសួងឬក៏ស្ថាប័នប្រឆាំងអំពើពុករលួយក៏ដូចជាក្រសួងអធិការកិច្ចមេតាចុះស៊ើបអង្កេតខេត្តពាត់ជុំវិញបឹងទលេសាបជាពិសេសសួរកសិករដែលធ្វើស្រែនៅជុំវិញបឹងទលេសាបតើពួកគាត់ទិញស្រូវទិញទឹកហេតុអីបានពួកគាត់ត្រូវទិញទឹកកាលណាគាត់ទិញទឹកវាធ្វើឲ្យកសិករត្រូវបង្កើនការចំណាយណាហេតុអីទឹកទលេយើងសោះទឹកធម្មជាតិคล้ายទៅជាឈ្មួញធ្វើនំអត់ម្សៅយកទឹកហ្នឹងគ្រាន់តែទិញម៉ាស៊ីនមួយមកដាក់មកបូមខ្ញុំអត់ចោទថាស្ថាប័នណាទេតែខ្ញុំបានដឹងខ្លះខ្លះថាតលតែបើកទ្វារទឹកប្រហូរមកបានលុយបានគេឲ្យបើកឲ្យបើមិនអញ្ចឹងអត់ទឹកធ្វើស្រែទេអញ្ចឹងប្រជាជនរស់នៅជុំវិញបឹងទលេសាបភាគច្រើនគឺទិញទឹកខណៈពេលដែលទឹកនេះជាទឹកធម្មជាតិសុទ្ធគេយកទឹកយកមកលក់ឲ្យប្រជាជនខ្លួនឯងអញ្ចឹងដើម្បីរួមគ្នាដោះរឿងលក់ទឹកនេះជួយកសិករគឺត្រូវតែនិយាយរឿងទឹកនឹងដែររាល់ថ្ងៃហ្នឹងកសិករគ្នាចំណាយគ្រប់មុខសំបីតាទឹកដែលជាទឹកធម្មជាតិបោះទឹកភ្លៀងទឹកទលេទឹកបឹងទឹកបួនេះក៏ត្រូវឈ្មួញទៅពាត់ដើម្បីខាត់ទឹកទុកលក់ឲ្យកសិករដែរកំពង់ធំសបោចឹងសំណូមពរអេដាមបាខេតចុះមើលក្រុមហ៊ុនណាខ្លះរកស៊ីលក់ទឹកហ្នឹងបើរំលាយចោលបានរំលាយទៅទុកទឹកនឹងឲ្យប្រជាជនហើយបើថាត្រូវការម៉ាស៊ីនម៉ាស៊ីននឹងថ្លៃប្រមាណខ្ញុំរាយរៃគ្នាទៅទិញម៉ាស៊ីននឹងទុកឲ្យប្រជាជនមិនបាច់យកលុយទេគ្រប់ខេត្តសំបីតែនៅមងឫស្សីនៅបាត់ដំបងអីហ្នឹងគឺគេប្រើវិធីសាស្ត្រលក់ទឹកធ្វើអ្នកមានហ្មងទឹកបោះរត់សោះមិនទឹករត់ទេទឹកគេហៅថាទឹកធម្មជាតិទឹកអត់មានម្ចាស់ទេតែគេទៅពាត់គេទៅធ្វើឃុំក្រងណាខ្ញុំអត់ដែរលឺទេតែគេប្រាប់ថាទិញទឹកធ្វើស្រែគ្រប់ខេត្តទៅជុំវិញបឹងទលេសាបប្រទេសអីមានជ័យក៏លក់ហើយដល់អញ្ចឹងប្រជាជនគាត់កសិករគាត់ត្រូវបង្កើនការចំណាយបាទគាត់បង្កើនការចំណាយអញ្ចឹងណារឿងនេះប្រហែលជាគេលាក់អត់ឲ្យថ្នាក់ដឹកនាំដឹងទេឥឡូវនេះខ្ញុំទម្លាយឲ្យដឹងដើម្បីជួយកសិករបានតលតែយើងជួយគ្រប់ផ្នែកដែរឥឡូវទឹកនឹងណាគ្រប់គ្រងហើយអ្នកណាលក់លក់យកលុយទៅណាពី ពីព្រោះកសិករទិញទឹករាល់ឆ្នាំធ្វើណាទិញទឹករាល់ឆ្នាំធ្វើណាត្រូវស៊ើបអង្កេតអាហ្នឹងហេតុអីបានកសិករត្រូវត្រូវត្រូវទៅទិញទឹកទលេទឹកបឹងយកមកធ្វើស្រែអញ្ចឹងបាទអញ្ចឹងការចំណាយរបស់កសិករច្រើនអញ្ចឹងចុងក្រោយរដ្ឋាភិបាលអ្នកទទួលថ្មបាក់អាអ្នកលើកទឹកនោះវាធ្វើសថីធ្វើអ្នកមានអស់ទៅណាអញ្ចឹងរឿងទឹកនេះខ្ញុំនឹងស្រាវជ្រាវបន្ថែមដើម្បីចង់ដឹងថាកំពង់ធំណាណាមេខ្លោងបាត់ដបងណាណាកំពង់ឆ្នាំងណាណាប្រទាយមានជ័យណាណាខ្ញុំនឹងចំណាយពេលនៅពេលដែលសភាពការព្រំដែនធូរស្រាលខ្ញុំនឹងចុះស្រាវជ្រាវរឿងហ្នឹងខ្ញុំអត់ឲ្យពួកនេះធ្វើស្រែលើខ្នងរាសយកលុយធ្វើមានបានហើយឲ្យប្រជាជនខឹងរដ្ឋាភិបាលទេពួករឿងនេះសំខាន់ណាស់ខ្ញុំទើបតែដឹងរឿងគេលក់ទឹកធ្វើស្រែឈ្មួញណាលក់ហេតុអីបានគេយកទឹកទលេមកលក់បាទរឿងនឹងសំខាន់ណាស់បាទរឿងនឹងសំខាន់ណាស់យើងចង់ជួយកសិករដូចខ្ញុំនិយាយមិញដដែលដដែលអញ្ចឹងមិនមែនក្រសួងកសិកម្មម្នាក់ឯងធ្វើបានទេវាទាល់តែស្ថាប័នផ្សេងផ្សេងអាជ្ញាធរឲ្យចូលរួមទាំងអស់គ្នារឿងអីទៅធ្វើអញ្ចឹងហើយធម្មតាស្អីក៏កសិករទិញស្អីក៏កសិករជួលងាប់បាត់អស់ហើយគាត់ធ្វើអីរស់បាទអត់បានទេបាត់ដបងក៏លក់ដែរគេថាបើមិនឲ្យលុយគេគេអត់បើកទ្វារទឹកឲ្យអុំហើយណាណាអ្នកធ្វើអាហ្នឹងខ្ញុំនឹងចំណាយពេលស្រាវជ្រាវដើម្បីខ្ញុំហែករឿងនឹងឲ្យជ្រះស្រឡះដើម្បីអានេះគឺជាវិធីសាស្ត្រជួយកសិករបន្ថយនៅការចំណាយដើម្បីថ្ងៃក្រោយទោះបីស្រូវថោកមិនក៏គាត់មិនសូវខាតដែរបាទអត់បានទេណារឿងលក់ទឹកហ្នឹងខ្ញុំតំលឺដែរជុំវិញបឹងទលេសាបលក់ទាំងអស់ហើយទឹកទលេយកទឹកទលេមកលក់ឲ្យកសិករយើងបាទហើយបើសិនជាថាគេមកពីក្រុមហ៊ុនគេនឹងទទួលសិទ្ធអីផ្ដាច់មុខណាទិញម៉ាស៊ីនទិញអីខ្ញុំថាតាមខេត្តនឹងរំលាយអារែងក្រុមហ៊ុននឹងចោលទៅហើយបើខ្វះម៉ាស៊ីនបូមទឹកស្នើរដ្ឋាភិបាលឬស្នើវិស័យឯកជនណាជួយទៅ free ហ្មងបើថាត្រឹមតែម៉ាស៊ីនបូមទឹកពួកខ្ញុំក៏អ្នកកសែតក៏មានលទ្ធភាពរៃបងប្អូនយើងទៅជួយបានដែរបាទជួយបានដែរអានឹងជួយយើងជួយប្រជាជនយើងបាទអញ្ចឹងដើម្បីជួយអានឹងអានឹងសិតតែជួយហ៎ទី1កាត់បន្ថយការចម្រិតលុយពេលដឹកជញ្ជូនស្រូវទៅតាមលុកនៅតាមព្រំដែននោះកាត់បន្ថយអាការយកលុយហ្នឹងទី2លុបបំបត្តិចោលអាវប្បធម៌លក់ទឹកធ្វើស្រែនេះវាដូចអាក្រក់ពេកយកទឹកទលេយកទឹកបឹងយកមកលក់ឲ្យប្រជាជនខ្លួនឯងបាទអាហ្នឹងអត់បានទេណាឥឡូវនេះបញ្ហាស្រូវឡើងចុះថ្លៃនេះអ្នកដែលប្រឈមខ្លាំងជាងគេគឺបងប្អូនដែលគាត់ទៅជួលដីគេធ្វើស្រែគាត់ទិញទឹកគេគាត់ជួលដីគេណាគាត់ខ្ចីលុយគេមកធ្វើស្រែអានឹងគាត់រងទុកធំអញ្ចឹងហើយបានខ្ញុំពេលដែលខ្ញុំរៀបផែនការចុះទិញនេះគឺខ្ញុំត្រូវតែផ្ដល់អតិភិបឲ្យទៅស្រែណាដែលកសិករជួលគេមុនណាបើកសិករដែលធ្វើស្រែដោយផ្ទាល់ខ្លួនឯងគាត់ប្រឈមការលំបាកដែរតែមិនលំបាកធ្ងន់ដូចដែលកសិករជួលស្រែគេទេជួលដីគេធ្វើស្រែទេណាអញ្ចឹងខ្ញុំនឹងមានខ្ញុំអាចនឹងបង្កើតក្រុមខ្ញុំគ្មានដែលមានអ្នករកស៊ីទិញស្រូវអីទេប៉ុន្តែខ្ញុំឃើញកសិករជួបការលំបាកខ្ញុំត្រូវរួមសុខរួមទុក្ខលំបាកជាមួយកសិករយើងទោះបីខ្ញុំគ្មានលុយច្រើនដូចគេតែខ្ញុំអាចចលនាបងប្អូនយើងឥឡូវម៉ោងនេះណែអដែងបាន200តោនជួយទិញជួយទិញកសិករបាន200តោនណាហើយទីទៀតខ្ញុំគិតថាមិត្តភ័ក្ដិខ្ញុំអាចនឹងជួយជួយទៅក្រៃលុយឡើងដល់300តោននេះអញ្ចឹងទៅក៏ជាផ្នែកមួយជួយបានខ្លះដែរហើយបើអុកញ៉ាឯកឧត្តមលោកជំទាវដែលគាត់មានជីវភាពធូរធាររៃគ្នាថែមទៀតទៅគឺអាហ្នឹងបាទគឺល្អមែនតើបាទថ្លៃខ្ញុំថាជួលទឹកមួយស្រែសិតតែ30 40ម៉ឺនច្រើនណាស់បាទច្រើនមែនតើអញ្ចឹងខ្ញុំ ខ្ញុំលឺសូរអញ្ចឹងខ្ញុំអនិច្ចាអញ្ចឹងរឿងនេះ គឺខ្ញុំគិតថាខ្ញុំនឹងស្រាវជ្រាវបន្ថែមណាបងប្អូនណាដឹងពីរឿងលក់ទឹកស្គាល់ឈ្មួញស្គាល់ក្រុមហ៊ុន ដែលរកស៊ីលក់ទឹកជុំវិញហ្នឹងសូមឲ្យផ្ដល់ព័ត៌មានតាម Telegram ខ្ញុំ010 933 883ដើម្បីខ្ញុំមានមូលដ្ឋានហើយចុះស៊ើបបញ្ជាក់បន្ថែមទៀតយ៉ាងម៉េចយ៉ាងម៉ាយើងយកមកផ្ញើជូនទៅថ្នាក់ដឹកនាំឬស្ថាប័នជំនាញណាដើម្បីមានវិធានការលុបបំបាត់អវបធម៌លក់ទឹកហ្នឹងបើយើងមិនលុបទេថ្ងៃក្រោយកសិករយើងខឹងគោទៅវាយអតេះខឹងអាឈ្មួញនោះមកស្អប់រដ្ឋាភិបាលហើយរដ្ឋាភិបាលណាដែលឲ្យទៅឲ្យឲ្យឲ្យគេទៅលក់ទឹកធ្វើស្រែនោះបាទអត់បានទេអត់បានទេអញ្ចឹងម៉ោងនេះសូមសំណូមពរបងប្អូនយើងណាកុំចាស់ទឹកដាក់គ្នាកុំសាច់ទឹកដាក់គ្នាយើងរួមគ្នាជួយកសិករយើងវិធីជួយកសិករមិនមែនប្រហោះសារជេរអ្នកនេះវាយបហាស្ថាប័ននេះស្ថាប័ននោះទេគឺយើងរួមគ្នាដោះស្រាយមូលជើងខោមូលដៃអាវចុះស្រាយទាំងអស់គ្នាណាចុះស្រាយទាំងអស់គ្នាខ្ញុំក្នុងស្អែកខាងស្អែកនេះខ្ញុំនឹងចុះទៅទីតាំងដែលត្រូវទិញហើយខ្ញុំផ្ដល់អតិភិបឲ្យម្ចាស់ស្រែកសិករដែលជួលដីគេធ្វើស្រែមុនគេខ្ញុំមិនអាចទិញបានទាំងអស់ទេស្រូវច្រើនណាស់ប៉ុន្តែយើងទិញទៅតាមអ្វីដែលយើងអាចទិញបានទៅតាមលទ្ធភាពដែលយើងមានបាទខេត្តនេះយើងជួយ20 30តោនទៅខេត្តនោះយើងជួយទិញ20 30តោនទៅណាយើងជួយម្នាក់បន្តិចម្នាក់បន្តិចទៅពីព្រោះលុយទិញ2 300តោនតែបន្តិចហ្នឹងតែយើងទិញទិញក្នុងតម្លៃលើសពីតម្លៃឈ្មួញទិញ100រៀលក្នុង1គីឡូបាទហើយខ្ញុំសង្ឃឹមថានៅពេលដែលវិស័យឯកជនចូលរួមជួយទិញនោះឈ្មួញមិនអាចធ្វើព្យុះភ្លៀងតាមអំពើចិត្តទេមិនអាចតាមអំពើចិត្តទេបាទហើយខ្ញុំនឹងយកអាដែងស្រូវដែលទិញកិនជាអង្គនេះយកទៅចែកអ្នកក្របាទយកទៅចែកអ្នកក្របាទទុកចែកអ្នកក្របាទពួកអានេះគឺវិធីជួយយើងមានអញ្ចឹងណាវិធីជួយយើងមានអញ្ចឹងបាទអញ្ចឹងខ្ញុំយុគនេះខ្ញុំសូមធ្វើការ live តែប៉ុណ្្នឹងទេ។